ឥឡូវយើងចូលទៅដល់កាំងបងបានឃើញវីដេអូនេះបើអាចណាបងដាក់ប្រូលផ្កាយដូចរ៉រយអាខ្ញុំសរសើរបងតែបើបងធ្វើមែនអរគុណតែតាមសំណូមពរហាយអូខេនេះបន្ទប់ទឹកម្ចាស់គាត់ប្រាប់ថាឡានហ្នឹងមានបន្ទប់ទឹកតែខ្ញុំរកកន្លែងដាក់បន្ទប់ទឹកអត់ឃើញទេអត់ដឹងថាបន្ទប់ទឹកដាក់នៅណាទេហើយឡានតែប៉ុណ្្នឹងទេអត់ធំទេអាយុ22ឆ្នាំចេះលុយ modify ចិត្ត 10,000 ដុល្លារហើយវាសួរថាលក់អត់អត់លក់ទេទុកជីដាំខ្ទឹមគុំច្រឡំទៅដេកនៅរីសតដេកនៅបឹងកាឡូអីណានេះឡានទេតូយ៉ូតាហិលាក់ខ្លាហិលាក់ថៃហ្គើកាលខ្ញុំនៅក្មេងខ្ញុំឃើញឡាននេះចរាចរណ៍នៅលើផ្លូវឥឡូវនេះអាយុ73ហើយតែនៅតែឃើញឡាននេះដដែលកាន់តែសាហាវណា modify បែបនេះទៀតបងប្អូនទៅដល់ណាក៏ដល់ដែរឲ្យតែមានផ្លូវហើយបើថាអត់ផ្លូវទេបើកើតផ្លូវខ្លួនឯងដូចថាអីជីពង្រៀបប្រៃទុកចិត្តលើគាត់ចុះហើយគុំសួរគាត់ថាលក់ប្រមាណណាប្រមាណក៏អត់លក់ដែរទុកជីដាំខ្ទឹមស្វាគមន៍បងប្អូនអរគ្នាមកកាន់វីដេអូតូយ៉ូតាហិលាក់ថៃហ្គើឆ្នាំ2002មុននឹងចាប់ផ្ដើមឈានដល់ការនិយាយពាក់ព័ន្ធមួយគ្រឿង modifyខ្ញុំសូមនិយាយពាក់ព័ន្ធជាមួយនឹងស្ពេចម៉ាស៊ីនរបស់វាសិននិយាយរួមទៅម៉ាស៊ីន original ហ្មងអត់មានការផ្លាស់ប្ដូរទេជាប្រភេទម៉ាស៊ីនម៉ាស៊ូត 2.8 បងប្អូនអរគ្នាហើយប្រអប់លេខគឺជាប្រភេទប្រអប់លេខដៃ6វគ្គយើងគិតតាំងលេខយ៉ាយខ្ញុំបានបើកមុនហ្នឹងឯងកំឡាំងមែនតើបងប្អូនអស់រត់អីមកឆ្ងាញ់ណាឥឡូវយើងចូលទៅកាត់គ្រឿងដែល modify វិញម្ដងដោយសារតែ modify នេះគឺចាយថាវិការច្រើនមែនតើចាប់ដើមដំបូងគេគឺទៅលើការស្ងោពណ៌អញ្ចឹងស្ងោពណ៌សារថ្មីនេះជាមួយនឹងពណ៌តាមគំរូឡានសិនប៉ុន្តែពណ៌នេះវាខ្ចីជាងបន្តិចហើយមានផ្លេកផ្លេកកម្មៃរៀងគេថាមើលទៅស្អាតជាងពណ៌សិនទៀតនេះគឺតែមតែមគាត់លេងមកស្អាតមែនតើខាងមុខចាហៀងក្រោយគឺគាត់លេងមកជាមួយនឹងតែមហ្នឹងឥឡូវយើងចូលទៅដល់កាំងកាំងនេះគឺ order មកមិនមែនធ្វើខ្លួនឯងទេខ្ញុំឆ្លឡាញ់ជាងគេគឺអាភ្លើងខាងមុខរបស់វានេះអាភ្លើងពណ៌លឿងហ្នឹងនៅពេលដែលយើងចូលព្រៃចុះអាភ្លើងនិយាយរួមទៅផ្លូវព្រៃមើលច្បាស់ល្អមែនតើហើយស្អាតណាតោះឥឡូវយើងចូលទៅមើលត្រើយត្រើយសម្រាប់ជាប់ផងមិនមែនថាឡាននេះរត់គ្រប់កលៈទេសៈផ្លូវអត់ចេះជាប់ផងទេពេលខ្លះវានៅតែមានជាប់ផងហើយសួរថាផ្លាក់លេខទៅណាបើយើងមើលមកកលេចអត់ដឹងថាផ្លាក់លេខទៅណាទេផ្លាក់លេខនេះយ៉ាងកង់របស់វាអានេះយ៉ាងកង់បែប off road តែខ្ញុំសុំនិយាយពាក់ព័ន្ធជាមួយនឹងសបកកង់មុនដោយសារសបកកង់ជាកន្លែងដែលយើងចាប់អារម្មណ៍ខ្លាំងជាងគេណាសបកកង់នេះជាប្រភេទ King Cobra អញ្ចឹងសម្រាប់ប្រព័ន្ធបូមបាទប្រព័ន្ធបូមគាត់បានដូរមកជាមួយនឹងបូមផលិតផលរបស់អូស្ត្រាលីតែនាំចូលមកពីថៃបូមនេះម៉ាក់ Sandcat គាត់ដូរមកសារជីវធំជាងមុនគាត់ដូរមកជាមួយ Aquize និយាយរួមទៅ modify ខាងក្រោមបែបនេះខ្ញុំគិតថាសម្រាប់លុកគ្រប់កលៈទេសៈផ្លូវគឺល្អហើយឡាននេះជាប្រភេទឡានប៉ងត្រង់ទៀតអញ្ចឹងអាប្រភេទប៉ងត្រង់នេះបងប្អូន off road មកឆ្ងាញ់តោះឥឡូវយើងចូលខាងក្រោយបន្តទៀតឈ្នន់ដែកបងប្អូនណាឈ្នន់ដែកនេះបុកថ្មមកមុំអីអត់បញ្ហាទេបងប្អូនចង់ដឹងថាវាអស់រោតខ្លាំងប៉ុណ្ណាយើងមើលតែកំលៀតហើយពីដីហើយនឹងប្រព័ន្ធគ្រឿងក្រមដែលគាត់វាលមកណាតោះឥឡូវមកខាងក្រោយបន្តទៀតយើងចូលទៅកាន់ stop បាទ stop លេងពណ៌សស្លេតហ្មងហើយ plate mention អំពីជាងខាងមុខក៏គាត់លេងដែរគេឡាននេះតោះហឹងសាបន្តិចយើងគ្រប់កន្លែងអត់ស្មូតទេតោះហឹងសាព្រោះព្រះហ្នឹងបានកើតបងប្អូននេះចង់ដឹងអីគេមកកាមេរ៉ាមែនអានេះបន្ទប់ទឹកខ្ញុំដំបងម្ចាស់គាត់ប្រាប់ថាឡានហ្នឹងមានបន្ទប់ទឹកតែខ្ញុំរកកន្លែងដាក់បន្ទប់ទឹកអត់ឃើញទេអត់ដឹងថាបន្ទប់ទឹកដាក់នៅណាទេហើយឡានតែប៉ុណ្្នឹងទេអត់ធំទេរកចុះរកឡើងនេះបន្ទប់ទឹកគាត់មកអែមមកគាត់មានមកជាមួយនឹងធុងទឹកអញ្ចឹងធុងទឹកនេះដាក់ទឹកបានមួយកែនប្រហែលជា30លីត្រហើយខាងក្រោយនេះយើងអាចដាក់អវ៉ាន់ហើយខាងនេះបន្ទប់ទឹកខាងលើអីគេទៅមើលមួយខ្ញុំដល់គ្នាចរានេះឃើញអញ្ចឹងមិនភ័យទេបងប្អូនណាស្វិតណាស់តង់នេះបើយើងបញ្ជាក់បាន3នាក់តែបើចង់សម្ញស្រួល2នាក់ពូកតុនមានប្រអួតឆ្វេងស្ដាំហើយមានតង្ហាលមានអីមិនបាច់ចាំតង្ហាលទេពេលខ្លះយើងបើកតែប្រអួតទៅវាខ្យល់មកហើយអូខេតោះឥឡូវយើងចោះសុំចោះបន្តិច
ខ្ញុំអត់ចូលទៅខាងក្នុងទេតែបង្ហាញបងប្អូនអញ្ចឹងហ្មងទៅជាលក្ខណៈ POV បងប្អូនអាចទស្សនាផ្ទាល់ខាងក្នុងគាត់រក្សាភាព original បានច្រើនតែគ្រាន់តែថាគាត់បានដេមកជាមួយនឹងពុកស្បែកថ្មីពណ៌សូកូឡា style diamond cut ដូចគ្រាប់ពេជ្រអញ្ចឹងណាហើយសាមញ្ញសាមញ្ញអត់មានអីស្មុគស្មាញទេមានតែម្ញេមួយម្ញេក៏ដាក់ថែមទេឥឡូវចូលទៅកាន់បាំងទី2បាំងទី2បងប្អូនអាចទស្សនាបានគឺវាដូចគ្នាសាមញ្ញសាមញ្ញហើយប្អូនគឺជាប្រភេទប្អូនល្បីទេមិនតាន់អូតូម៉ាទិចទេប៉ុន្តែល្បីនេះវាធន់បាទគ្រាន់តែឡើងសាច់ដុំដៃបន្តិចខ្ញុំអង្គុយឲ្យមើលណាតលាយណាអូបងប្អូនខាងលើនេះខាងលើខាងលើខ្ញុំផ្លិចមើលស្បែកឆៅអត់ហ៊ានយកដៃប៉ះទេស្បែកនេះគឺបញ្ជាន់មកថ្មីទេមិនមែន original ទេការសំណុំពររបស់ខ្ញុំទៅកាន់បងម្ចាស់ឡានណាបងបានឃើញវីដេអូនេះបើអាចណាបងដាក់សម្បល់ផ្កាយដូចរ៉ររយអាខ្ញុំសរសើរបងហ្មងតែបើបងធ្វើមែនអរគុណតែតាមសំណុំពរ Hi Okay ឥឡូវយើងទៅមុខឡានចឹងមកសួរថាហេតុអីគេនៅតែប្រើវាទោះបីអាយុវាជាង20ឆ្នាំចម្លាយខ្លីៗធន់រាងនៅតែស្អាតមើលអត់ចេះសាំហើយនៅពេលដែលយើង modify បែបនេះនិយាយឲ្យស្មោះត្រង់ណានៅពេលដែលយើងជិះឡានខ្លាញ់គោមួយចំនួនប្រភេទ pick up ដូចគ្នាគេអត់មើលទេតែបើជិះឡាននេះទៅគឺគេមើលប៉ុន្តែ suggestion មួយសម្រាប់បងប្អូនដែលគាត់ចង់វិលប្រភេទ off road បែបនេះបងប្អូនសកួរលុយរៀងច្រើនតិចបងប្អូនឡាននេះគឺឡានរបស់ម្ចាស់ garage bad person បងមេសាហើយអរគុណគាត់ដែរដែលឲ្យខ្ញុំធ្វើបទបង្ហាញបងប្អូនបើមានចំណាប់អារម្មណ៍ចង់យករថយន្តទៅធ្វើការ town បាញ់ថ្នាំឬក៏ modifyជាពិសេសគឺលើឡានតូចតូចទៀបទៀបគឺគាត់មានគ្រឿងលេងច្រើនមែនតើដូចជាគូជាគៀងបាទដូចជាអេសេសស៊ូរីមួយចំនួនហ្នឹងអ្នកណាមិនស្គាល់ Bad Person ហើយសេវាកម្មរបស់គាត់គេទទួលស្គាល់រាប់ឆ្នាំហើយសម្រាប់ខ្ញុំក៏ជា fan នៃហាង Bad Person ដែរបងប្អូនត្រូវការនៃសេវាកម្មទាំងអស់ហ្នឹងបងប្អូនអាចធ្វើការទំនាក់ទំនងទៅកាន់លេខទូរស័ព្ទក៏ដូចជាអាស័យដ្ឋានដែលបានដាក់នៅខាងចុងវីដេអូនេះអូខេតោះបងប្អូនបងប្អូនយល់ឃើញមិនអាចធ្វើការ comment បានពីរថយន្ត Hilux ខ្លាឬក៏ Hilux Tiger ឆ្នាំ2002នេះចង់ទស្សនាវីដេអូបែបហ្នឹងទៀតបងប្អូនអាចធ្វើការ comment បានដូចគ្នាអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយ